អ្នកមានអ្នកនឹកអត់ហើយនរណាទៅដែលកំពុងតែនឹកអ្នកមើលទៅមិនមាននរណាឆ្ងាយក្រៅអំពីមនុស្សជាទីស្រឡាញ់របស់អ្នកទេធម្មពលរបស់អ្នកថ្ងៃនេះគឺល្អមែនតែនពោពេញទៅដោយស្នាមញញឹមពោពេញទៅដោយអឺអារម្មណ៍ធម្មពលនៃស្នេហា គឺស្នេហាពេញខ្លួនតែម្ដងប៉ុន្តែស្នេហានៅឆ្ងាយអាចឆ្លងប្រទេសអាចឆ្ងាយពីគ្នាអញ្ចឹងពេលខ្លះអ្នកមានអារម្មណ៍ថានឹកព្រួយព្រួយព្រោះនឹកអញ្ចឹងណាហើយពេលខ្លះទៀតអ្នកមានអារម្មណ៍ថាពេលដែលយើងនឹកគេពេកទៅរៀងមានចង់ជួបដោយសារនឹកចង់ជួបទៅរៀងមានអារម្មណ៍ថាឈឺចាប់តិចតិចព្រោះនៅឆ្ងាយគ្នាទៅអត់បានជួបហ៎ហើយអ្នកដែលនឹកអ្នកហ្នឹងក៏គេមានអារម្មណ៍ដូចគ្នាដូចអ្នកចឹងដែរពេលខ្លះចង់ជួបអត់បានជួបចឹងក៏មានសេចក្តីទុក្ខព្រួយក៏មានការឈឺចាប់អន្ទះអន្តែងក្នុងចិត្តអញ្ចឹងណាព្រោះអីចង់ជួបយើងដូចគ្នាប៉ុន្តែដោយសារនៅឆ្ងាយគ្នាប្រហែលជានៅឆ្ងាយឆ្លងសមុទ្រតាមមើលឆ្លងឆ្នេរខ្សាច់ដល់វិញឡាយឆ្លងភ្នំឆ្លងអីទៀតបានរៀងពិបាកជួបគ្នាមិនមែនថាចង់ជួបគឺជួបគ្នាភ្លាមទេសម័យឥឡូវអាចជួបគ្នាតាមអនឡាញអាចថាឃើញមុខគ្នាតាមរយៈវីដេអូ call វីអីចឹងប៉ុន្តែនៅពេលដែលគូស្នេហ៍គឺយើងតែងតែចង់ជួបមុខផ្ទាល់អញ្ចឹងវានៅឆ្ងាយពេកពិបាកនឹងជួបមុខផ្ទាល់អញ្ចឹងនៅពេលដែលនឹកម្ដងម្ដងគឺព្រួយយប់ឡើងព្រួយជាពិសេសគឺនៅពេលយប់ហ្នឹងហ្មងនៅពេលដែលយប់ឡើងហ្នឹងគឺមានអារម្មណ៍ថាឯកោមានអារម្មណ៍ចង់ជួបមនុស្សជាទីស្រឡាញ់យើងក៏អញ្ចឹងដៃគូយើងក៏អញ្ចឹងចំពោះវីដេអូនេះគឺមិនកំណត់ថាជាប្រុសឬក៏ជាស្រីទេដូចគ្នាហើយបើសិនជាយើងជាប្រុសឬក៏ដៃគូយើងជាស្រីឬយើងជាស្រីដៃគូយើងជាប្រុសយើងអាចបដូរធម្មពលគ្នាបានអញ្ចឹងណាយើងមានអារម្មណ៍មួយណាក៏ក៏ជាយើងដែរហើយចំពោះវីដេអូនីមួយៗជាទូទៅខ្ញុំមើលជារួមមើលជាលក្ខណៈធម្មពលរួមហើយការទស្សទាយជារួមអញ្ចឹងវាអត់ដៅចំពោះតែបុគ្គលណាមួយទេបើសិនជាទាំងអស់គ្នាស្ដាប់ហើយមានអារម្មណ៍ថាស្រស់ស្រាយហើយមានអារម្មណ៍ថាត្រូវជាមួយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូហ្នឹងជារបស់អ្នកទាំងអស់គ្នាច្បាស់តែថាអ្នកទាំងពីរនៅឆ្ងាយពីគ្នាអត់សូវបានជួបគ្នាដោយផ្ទាល់ប៉ុន្តែកម្លាំងស្នេហ៍របស់អ្នកយ៉ាងខ្លាំងធ្វើឲ្យម្ខាងម្ខាងចងចិត្តម្ខាងម្ខាងហ្នឹងគឺមិនងាយមើលឃើញអ្នកណាផ្សេងក្រៅតែពីយើងទេប៉ុន្តែស្នេហាផ្លូវឆ្ងាយរៀងវេទនាអារម្មណ៍តិចតាមមើលម្នាក់នោះនឹកអ្នកខ្លាំងមែនតើនឹកអ្នកដូចអ្នកនឹកគាត់អញ្ចឹងហើយបើសិនជាអ្នកខ្លះគាត់អាចនឹងភ័យព្រួយបារម្ភថានៅឆ្ងាយគ្នាប្រអាចគាត់មើលឃើញអ្នកផ្សេងអ្នកថ្មីអីចឹងណាតាមស្លឹកបៀនេះក៏អត់មានទេគាត់ស្រឡាញ់យើងដូចគ្នានឹកយើងដូចគ្នាចង់នៅក្បែរយើងដូចគ្នា คลิปវីដេអូនេះគឺអត់កំណត់ពេលទេពេលណាដែលអ្នកមើលឃើញគឺពេលនឹងឯងជាទូទៅបៀយើងមើលរយៈពេលខ្លីៗយ៉ាងយូរ3ខែអញ្ចឹងណាយើងមើលខ្លីៗអញ្ចឹងអឺចាំតាមដានវីដេអូក្រោយៗទៀតអរគុណ។